và con chị mà thong số mà nhà group chụp điểm xua lô lô xây nè cái nhà ông Phu Minh bom pôn mất dù vây cái đôi chị ate chôn rồi bỏ Oppo từng ó cái đôi chị ate chôn rồi bỏ xa tầm nơ và Ion miên chơi chị ti group nâng chị ti rọp an thay nick cho mặt chia van rất miên cái đây sau mà nó thì đi cày lên đào bàn châu room thua chia vị thi con nó còn cầm vị thi đọc pisse nâng miênสาระสำคัญสำหรับกรมหุ้นในขนมชนำปีปอนมาใบเชียบรรทอเตียนหายรายการมาที่เราบยืนในขนมไทยนี้คือจิกาบากลุ่เลือกดำบงเราบอโทรศัพท์ Oppo Reno 80 Series สงัดนะครั้งที่นั่งต่อคนนี้มวยเตียนมาไทยนี้ยุ่งชื่อจะทาสำหรับบองปอนต่อคนนี้ได้เชียอาเตชนระบบกรมหุ้น Oppo จีพิเศษลงเนี่ยได้บ้านทัวร์กาเกาะในโทรศัพท์ Oppo Reno 80 Series ระบบยื่นแต่งปีโมเดลบาเมียน Oppo Reno 80 5G รวมจมวยน้อง Oppo Reno 80บาประกอบจีเมียนอารมณ์รวมเพิ่มวิริยแต่ซาตัดไงนี้อาเตชนต่างอ้อคือบานโทรศัพท์บานในขนมใดอยู่มาปราประหายไอ้ก็จิกได้รวมเพิ่มวิริยมวยเตี้ยสำหรับโลโลไซในกันยาต่างอ้อคนนี้จีพิเศษบองปอนมันอยู่ไว้ได้จีเนคอมโตร Oppo hai có chỉ nè đại control đà ra đầm nang chỉ tu sâu chăn tẹt rồi bo Oppo tẹt bay ru mẹ nó bà nè thằng o cái nia nè na cái class fan rồi bo đà ra đầm nang tẹt bay sớm lực đây ok ออกคุณชราสำหรับการโชว์รวมในขนมไทยนี่จังมามุ่งในการที่เราบอกยังจับได้มาสำหรับบอมโอนต่อกันนี้เดี๋ยวมีวัตถุมีนที่นี่ก็ดูจิลุกเนี่ยได้กระปุกแต่ตามนั้นแต่สนากาบทรายในเรือเพลย์เพลย์การเราบอกยังก็กระปุกตายตึงตึงโรงจำจมูกหนึ่งเทสในเพียบเราละออพลายได้ยังมันเรียบจอมในภาษาตำเนิบอีออนมินใจนี้บางมินวัตถุมีนดาราดำน้ำเราบอกยังแต่ใบได้กระปุกแต่งกุยบางหันวัตถุมีนในขังมุกเวทีการต่อแต่มาดองจังสมสมเลสมากุนจูนัตตูโซจันเตะแต่งใบเราบอก Oppo บานครั้งตึงออกนี้เอาไว้ได้พิเศษบานเยอะขยมนังทัวกาจุ่มเรียบจูนเราบอลโปนต่อขณีบานชีเรียบเตะโตจมูกในการวิธีเราบอลยืงบาให้สโลเป้ได้การวิธีเราบอลยืงกับปุ่งได้ดำนากาลงเนี่ยได้เหมือนตอนบานตัวชีเรียบชุบบ้าอมปีมุกเงี้ยสำคัญเราบอล Oppo Reno 80 Series เราบอลยืงประกอบจีตัวบานดังชุบบ้านในขนมไทยในแต่มาดองแต่ซาแต่ดำนางขนมมน Oppo นังเตรียมนำไปเพื่อบอดบังฮันจูนตลอดลงเนี่ยกรุ๊ปจุ่มน็อตกรุ๊ปในต่างอ้อได้บานอัปเดตบังเปะจมูกนังปัจจัยกับวิชีตุ่มเนื้อทุ่มไว้ในเลือดโทรศัพท์แบบ Oppo Reno 80 Series ระบบยืงจังการบันทีระบบยืงในขนมไทยนี้การบันทีสำคัญคือยังมีการเพื่อบอดบังฮันแบบกระโดดจิกาเพื่อบอดบังฮันปีการทอดรูประบบเชียงทอดดอสังหาระบบยืงแบบคือมิสเตอร์ล้นbà hay cần thông lúc ban nay còn miền bà ca bậc ca BA rồi bọc từ một Oppo bà ca sầm tay rồi bọc BA rồi tu sập chan tẹt bà hay tận tâm đằng ca sầm tay sầm mặt tập phiêu rồi bọc tu sập chan tẹt rồi bọc dương tẹt bay rúp còn miền ca link gameสบายđào vớiตัวโยรงวอนปีกระมุน Oppo จังเนี่ยต่างออกกันนี้ได้มาโชว์ร่วมcomplex vàโชว์ร่วมbà lao bằng hai sầm mặt tập phiêuจมูกนั่งดาราดำนางrồi bọc dương tẹt bay haiการบันทีบรรทอมาเตี้ยdương còn miền nơi bà caជួបជាមួយនឹង BA ផ្ទាល់ហើយក៏មាននៅការសញ្ញេមកពីតារាតំណាងរបស់យើងទាំង3នៅក្នុងថ្ងៃនេះហើយមានឱកាសនៅក្នុងការថតរូបជាមួយនឹងតារាតំណាងរបស់យើងទាំង3រូបដូចគ្នាផងដែរការលេងហ្គេមសบายដើម្បីទទួលយកនៅរង្វាន់អញ្ចឹងគ្រាន់តែបង្ហើបជូនទៅដល់បងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលមានវត្តមាននៅទីនេះនៅពេលដែលតំណាងក្រុមហ៊ុន Oppo គាត់ធ្វើបទបង្ហាញសូមឲ្យអ្នកទាំងអស់គ្នាព្យាយាមចំណាំនៅអ្វីដែលជាfunction ឬក៏ជាចំណុចពិសេសរបស់ Oppo Reno 80 Series របស់យើងចំណុចសំខាន់គឺមានដូចជាមិនច្រើនទេបើតែអ្នកនរគ្នាប្រកាសជាអាចធ្វើបានព្រោះថាសំណួរងាយទេខ្ញុំជឿថាបងប្អូននរគ្នាប្រកាសជាជ្រាបច្បាស់នឹងអាចឆ្លើយយកសំណួរពី Oppo បានដោយងាយតែម្ដងបាទហើយសូមជម្រាបជូនផងដែរថា Oppo Reno 80 Series បាទដែលមានពាក្យស្លោកលើកនេះមិនដូចលើកមុនជាមួយនឹងការអាប់ដេតអេក្រង់ 3D បាទអេក្រង់កោង 3D លំដាប់កម្ពស់ 120Hz កាមេរ៉ា Portrait 108 Megapixel និងការសាកថ្មល្បឿនលឿនជាងមុនរហូតដល់ទៅ67 W Super VOOC បាទនេះក៏ជាចំណុចសំខាន់ដែលខ្ញុំប្រាប់បងប្អូនទាំងអស់គ្នា3ដែលបានបំពាក់ទៅលើ Oppo Reno 80 Series របស់យើងតែប៉ុណ្ណោះប៉ុន្តែនៅមានមុខងារសំខាន់ជាច្រើនទៀតដែលបងប្អូនអ៊ំពូមីងមិត្តយុវវ័យទាំងអស់គ្នាមិនទាន់បានទទួលជ្រាបច្បាស់ដូច្នេះ
ដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើ Oppo Reno 80 series របស់យើងបានបញ្ពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបអ្វីខ្លះលើកនេះមិនដូចលើកមុនទាំងពីរ model តើមានចំណុចពិសេសអ្វីខ្លះខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញលោកឡៅខេងប៊ុង Product Manager ដើម្បីធ្វើបទបង្ហាញលម្អិតអំពី Oppo Reno 80 series ដូចតទៅសូមគោរពអញ្ជើញបាទសូមអនុញ្ញាតជម្រាបសួរទៅដល់ភ្ញៀវកិត្តិយសដែលមានវត្តមាននៅក្នុងថ្ងៃនេះក៏ដូចជាភ្ញៀវកិត្តិយសដែលតាមការ live ផ្ទាល់ពី page Facebook ផ្លូវការនៃ Oppo ប្រទេសកម្ពុជាក៏សូមជម្រាបសួរទៅដល់ភ្ញៀវកិត្តិយសដែលជា fan របស់ក្រុមហ៊ុន Oppo ក៏ដូចជាអ្នកដែលបានធ្វើការ pre-order ជាមួយនឹង Reno 80 series របស់យើងក៏ដូចជាភ្ញៀវកិត្តិយសដែលកំពុងតែធ្វើការ test ផ្ទាល់ជាមួយនឹង Reno 80 series របស់យើងនៅឯ experience របស់យើងខ្ញុំបាទឡៅខេងប៊ុងពិតជាមានកិត្តិយសមែនទែនដែលអាចតំណាងឲ្យក្រុមការងាររបស់ក្រុមហ៊ុន Oppo ប្រទេសកម្ពុជាឡើងមកធ្វើបទបង្ហាញក៏ដូចជាធ្វើការចែករំលែកអំពីលក្ខណៈពិសេសខ្លះនៅលើ Reno 80 series របស់យើងទាំងពីរ model បាទជាមួយនឹង Reno 80 series របស់យើងគឺថ្ងៃនេះគឺយើងមាន2 model ដែលក្នុងនោះរួមមាន Reno 80 5G ក៏ដូចជា Oppo Reno 80បាទអញ្ចឹងដើម្បីជ្រាបកាន់តែច្បាស់ថាតើ Reno 80 របស់យើងមានលក្ខណៈពិសេសអ្វីខ្លះអញ្ចឹងជួយតាមដានសម្រាប់បងប្អូនគ្នាជាមួយនឹង Reno 80 5G ដែលជាបងធំនៅក្នុងត្រកូល Reno 80 series របស់យើងវាបានបំពាក់មកជាមួយនឹងអេក្រង់ 3D កោងលំដាប់កម្ពស់ 120Hz អញ្ចឹងតើអ្វីទៅជាអេក្រង់ 3D កោងបាទជាមួយនឹងអេក្រង់កោងបែប 3D វាគឺជាអេក្រង់ដែលមានសភាពទាលកោងដែលវាមើលទៅយើងអាចមើលរូបភាពវាកាន់តែផុសអណ្ដែតជាងមុនដែលយើងនឹងហៅថាទូរស័ព្ទដៃដែលមានអេក្រង់កោងគឺយើងធ្លាប់បានបំពាក់នៅលើតែទូរស័ព្ទដៃដែលមានតម្លៃថ្លៃប៉ុណ្ណោះដែលវាគឺជាទូរស័ព្ទដៃដូចជា Oppo Find X5 Pro ដែលមានតម្លៃខ្ទង់$1000នៅក្នុងថ្ងៃនេះទូរស័ព្ទដៃ Oppo Reno 80 5G របស់យើងដាក់លក់ក្នុងតម្លៃ$399ក៏បានបំពាក់មកជាមួយនឹងអេក្រង់កោងលំដាប់កម្ពស់ផងដែរវាពិតជាពិសេសមែនទែនដែលយើងមិនធ្លាប់ឃើញពីមុនមកនៅលើទូរស័ព្ទដៃ smartphone ហើយលក្ខណៈពិសេសទី2នោះគឺបានបំពាក់មកជាមួយនឹងកាមេរ៉ា108 megapixel ដែលវាគឺជា sensor កាមេរ៉ាដែលធំជាងមុនរហូតដល់2ដងបើយើងធៀបជាមួយនឹងទូរស័ព្ទដៃ Reno series ចំនួនមុនរបស់យើងតិចទៀតយើងនឹងនិយាយលម្អិតអំពីមុខងារកាមេរ៉ា108 megapixel នេះហើយលក្ខណៈពិសេសទី3ដែលមាននៅលើ Reno 80 5G វាបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាសាកថ្មលឿន SuperVOOC 67W ដែលវាធ្វើឲ្យជួយដោះស្រាយបញ្ហាក្នុងការសាកថ្មរបស់យើងដែលធ្វើឲ្យការសាកថ្មរបស់យើងពី0ទៅ 100% ចំណាយរយៈពេលត្រឹមតែ44នាទីតែប៉ុណ្ណោះវាពិសេសមែនតើនៅពេលដែលយើងរៀបប្រញាប់ចេញទៅណាយើងចំណាយរយៈពេល44នាទីអាចធ្វើការសាកថ្មពេញជាមួយនឹងការសាកថ្ម30នាទីយើងអាចសាកថ្មបាន 80% ដូចនេះថ្ម 80% ក៏អាចធ្វើការអនុញ្ញាតឲ្យយើងប្រើប្រាស់បានរយៈពេលពេញមួយថ្ងៃបានយ៉ាងល្អផងដែរដូចនេះជាការសង្ខេបលក្ខណៈពិសេសដែលមាននៅលើ Reno 80 5G យើងមកមើលទៅលើប្អូនបើរបស់ Reno 80 5G ម្ដងនោះគឺ Oppo Reno 80ដែលវាក៏បញ្ចាញ់បងធំវាដែរវាបានបំពាក់មកជាមួយនឹងកាមេរ៉ា100 megapixel ហើយវាក៏បានបំពាក់មកជាមួយនឹង RAM ដែលមានទំហំធំដែលជា RAM hardware 8GB បូករួមជាមួយនឹង RAM expansion ដែលជា RAM limit 8GB បន្ថែមដែលយើងទទួលបាន RAM សរុបរហូតដល់ 16GB ដែលវាពិសេសមែនតើដែលធ្វើឲ្យការឆ្លាស់ចេញចូលនៅកម្មវិធីរបស់យើងបានកាន់តែច្រើនជាងមុនបានកាន់តែ smooth ជាងមុនហើយពិសេសជាងនេះទៅទៀតវាបានបំពាក់មកជាមួយនឹង ROM ដែលមានទំហំធំរហូតដល់ 256GB ដែលធ្វើឲ្យយើងអាចធ្វើការថតរូបជាមួយនឹងធ្វើការថតវីដេអូនិង download កម្មវិធីផ្សេងៗបានកាន់តែច្រើនដោយមិនមានក្តីបារម្ភថាពេញ memory របស់យើងទៀតឡើយហើយពិសេសជាងនេះទៅទៀតវាក៏បានបំពាក់មកជាមួយទំហំថ្មធំ 5000 mAh បូករួមជាមួយបច្ចេកវិទ្យាសាកថ្ម 33W SuperVOOC ដែលអាចធ្វើការសាកថ្មទៅលើថ្មទំហំធំ 5000 mAh នេះចំណាយរយៈពេលត្រឹមតែខ្ទង់1ម៉ោងតែប៉ុណ្ណោះវាពិសេសមែនតើជាមួយនឹង Reno 80 series របស់យើងតែពីរ model អញ្ចឹងយើងដឹងហើយថា Reno series របស់យើងតែងតែផ្ដោតសំខាន់ទៅលើទាំងការរចនារូបរាងបច្ចេកវិទ្យាក៏ជាពិសេសជាងនេះទៅទៀតនោះបច្ចេកវិទ្យានៃការថតរូបសម្រាប់ Reno series របស់យើងតែងតែទទួលបានកិត្តិនាមថាជាអ្នកជំនាញក្នុងការថតរូប portrait the portrait expert ហើយអ្នកជំនាញថតរូប portrait របស់យើងក្នុងថ្ងៃនេះផងដែរក៏បានបំពាក់មកជាមួយនឹង
ប្រព័ន្ធកាមេរ៉ាលំដាប់អាជីព Ultra Clear Engine System ដែលជាប្រភេទប្រព័ន្ធកាមេរ៉ាអាចកណនារូបភាពកម្រិតខ្ពស់បានតោះយើងក៏លេចមកមើលបន្តិចជាមួយនឹងប្រព័ន្ធកាមេរ៉ាផ្នែកខាងក្រោយជាមួយនឹង Reno XT 5G របស់យើងវាបានបំពាក់មកជាមួយនឹងកាមេរ៉ារហូតដល់3គ្រាប់នៅក្នុងរង្វង់ភ្លោះទាំងពីរនេះដែលមានទំហំ sensor ធំ108 megapixel ដែលជា main sensor ហើយវាក៏បានបំពាក់មកជាមួយនឹង micro lens 40x ផងដែរហើយពិសេសជាងនេះទៅទៀតវាបានបំពាក់មកជាមួយនឹងកាមេរ៉ា depth sensor ដែលវាជំនួយទៅលើការថតរូបបែប portrait ដូចនេះនៅផ្នែកខាងក្រោយមានកាមេរ៉ារហូតដល់3គ្រាប់រីឯខាងមុខវិញគឺបំពាក់មកជាមួយនឹងកាមេរ៉ាដែលមានទំហំ32 megapixel ដែលជាកាមេរ៉ា selfie បែប RGBW 3របស់ក្រុមហ៊ុន Oppo ឡើងលើវេទិកាសូមគោរពអញ្ជើញកញ្ញា Red Susanna សូមគោរពអញ្ជើញកញ្ញា Pechi សូមគោរពអញ្ជើញលោក Thena សូមកម្លាំងចិត្តឲ្យខ្លាំងទាំងអស់គ្នាសម្រាប់ទូតសូចន្ទៈទាំង3ដួងអរគុណណាស់ថ្ងៃនេះបាទគឺបានជួបជាថ្មីម្ដងទៀតសម្រាប់ថេណាក៏ដូចជាកញ្ញាពេជ្រវតីសារាវឌីរួមជាមួយនឹងកញ្ញា Red Susanna បាទថ្ងៃនេះក៏ចង់ឲ្យអ្នកទាំង3ធ្វើការបង្ហាញអំពីចំណាប់អារម្មណ៍របស់ខ្លួនជាថ្មីម្ដងទៀតចំពោះមុខវត្តមានអ៊ំពូមីងបងប្អូនជាពិសេសមិត្តយុវ័យដែលគាត់ជាអ្នកគ្រប់គ្រងបាទគ្រប់គ្រងទាំងតារាផ្ទាល់រួមជាមួយនឹងការគ្រប់គ្រងទូរស័ព្ទដៃ Oppo តើមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបានក្លាយទៅជាទូតសុឆន្ទៈរបស់ក្រុមហ៊ុន Oppo បាទសូមជឿថេណាមុនសម្រាប់ខ្ញុំមានអារម្មណ៍ថារំភើបមែនតើបងហើយថ្ងៃនេះទៀមភ័យភ័យដែរតែអត់ភ័យដូច Mr. លុនណាអត់អីបាទមានអារម្មណ៍មានអារម្មណ៍តែភ័យហើយមិនទៀតសប្បាយចិត្តបងហើយនៅពេលឃើញគាត់មកគ្រប់គ្រងច្រើនអញ្ចឹងបាទមើលទៅតាមរយៈការបង្ហាញវត្តមានលើកទី1បាទយើងសម្ពោធជាផ្លូវការហ្នឹងគឺថាថេណាមានអារម្មណ៍ដូចរៀងអត់តន់លះទេឥឡូវនៅអត់តន់លះទៀតមូលហេតុអីប្រហែលមកពីត្រឡប់ខ្ញុំអញ្ចឹងបងត្រឡប់ទៅនិយាយច្រើនអញ្ចឹងណាបាទបងអូននឹកអត់ឃើញនឹកអត់ឃើញតែបទសរសេរចម្រៀងចេញមករ៉ាវរ៉េបដូចព្យុះអរគុណអញ្ចឹងទេណានឹងមានត្រៀមបទចម្រៀងសម្រាប់បងប្អូនអរគ្នាបាទឥឡូវមិនសូវចេះនិយាយស្ដីអីក៏ពិតមែនយើងក៏មានអ្នកដែលបកកាយនិយាយដែរឥឡូវចង់ដឹងថាតើកញ្ញាពេជ្រវតីសារាវឌីមានអារម្មណ៍យ៉ាងដូចម្ដេចដែរនៅពេលដែលបានខ្លាចទៅជាទូតសុឆន្ទៈរបស់ក្រុមហ៊ុន Oppo សូមអញ្ជើញជាដំបូងនាងខ្ញុំសូមជាដំបូងនាងខ្ញុំសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជា fan Pechi ដែលនៅទីនេះសូមសលេងមួយបាទអរគុណមែនតើសម្រាប់ការអញ្ជើញមកនៅក្នុងថ្ងៃនេះសម្រាប់នាងខ្ញុំមានអារម្មណ៍ថាមានមោទនភាពក៏ដូចជាកិត្តិយសយ៉ាងខ្លាំងដែលក្រុមហ៊ុនទូរស័ព្ទ Oppo បានជ្រើសរើសនាងខ្ញុំធ្វើជាទូតសុចន្ទៈជា smartphone មួយដ៏ល្បីនៅក្នុងប្រទេសកម្ពុជាក៏ដូចជាទូទាំងពិភពលោកផងដែរបាទអរគុណច្រើនដល់Pechiជឿជាក់ថាបងប្អូនទាំងអស់គ្នាដែលជា fan គ្រប់គ្រងក៏មានអារម្មណ៍រំភើបបាទដោយដែលPechiដែរដោយនឹងថេណាដែរពីព្រោះថានេះគឺជាឱកាសដ៏ពិសេសមួយដែលទូរស័ព្ទដ៏ល្បីនៅក្នុងពិភពលោកជាពិសេសគឺជា brand ទូរស័ព្ទ smartphone ដែលល្បីនៅក្នុងប្រជាជាតិកម្ពុជារបស់យើងមានអ្នកទាំងពីរបាទមានអ្នកទាំង3ចូលរួមធ្វើជាតារាតំណាងចុះចំណែកបាទសាណាវិញតើមានអារម្មណ៍យ៉ាងណាដែរដែលបានចូលរួមបាទធ្វើជាទូតសុឆន្ទៈបាទអស់រយៈពេលជាច្រើនឆ្នាំចាបងជារមូលនេះខ្ញុំក៏សូមគោរពជម្រាបសួរទៅដល់អ្នកទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាផងដែរហើយជាពិសេស Pizana I love you អូខេចាថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនតើបងហើយដូចបងបាននិយាយអញ្ចឹងនាងខ្ញុំពិតជាមានកិត្តិយសខ្លាំងមែនតើដែលបាននៅបន្តជាមួយនឹង brand ទូរស័ព្ទ Oppo ផងដែរហើយនាងខ្ញុំពិតជាមានកិត្តិយសហើយរំភើបហើយជាពិសេសស្វាគមន៍បងម្ដងទៀតមកកាន់ Oppo family ផងដែរចាហើយអរគុណបងបាទអរគុណសូមសម្លេងជូនដល់សាណាខ្លាំងទាំងអស់គ្នា
chỉ cả bênนั้นchẳng ở vậy đã nè chẳng bay ban bằng hai nhà pi chồng nào bà đóng chun từ đó bóng phôn tao khăn đi này à tụi bay chia ở ca này chơi vì mình ban mà rồi biết rồi bàn tay nhâm chưa cho tha ở rom đã trade on nó nông chất nó cứ miên tùng hôm thông na đã oppo mà bà kết dụ xem nè chẳng bay ban châu run phơi chia đầm nàng mẹ nói bóng phôn tao khăn điให้เจ้าแน่ต่างออกกันนี่รำเพิ่มดีดีออดรำเพิ่มปัญหาโหยคลั่งเหมืองอ๋อคนชนะจังโดยบางจุดเดียวจูนจังบ่าตู้โซจันแต่ต่างใบระบายเยอะหนึ่งเมียนเอาไว้แบบพิเศษต่างใบเชี่ยจำนองได้แต่เราบางโปนในที่นี้ก็โดยจีนในตามเกียรติท่านในกระพงแต่เทศนาการไซระบายเยอะบางจังส้มสำรวจอะไรอย่างบอดมาเพลสเซนต่างใบเตรียมในโครงการสมแดงบ่าสมัติเพียบต่อพิเศษระบายเนี่ยต่างใบจูนแต่เราบางโปนต่อกันในที่นี้ก็โดยจีนในตามเกียรติท่านไปให้จิตตะบงนี่ถือข้างhọ đó cái là lady first ấy, bên đây ngày đấy xong rồi gentle first ba nớt, chẳng stop có chiêng ớt, ok, ở con trai chẳng xong tiêm cho mũi nâng cao bằng hai smart tập phía bò sai nó bò chùm riêng, pi lốp thế na, ba chẳng xong mà chẳng sầm rùm phải sầm rùi dạ bò một lesson, ba sầm rùi dạ bò một lesson chỉ cả bênนั้นโดยแต่นกในบ้านเคยหายในการบางห้างอย่างปีจุดนาบารอมปูธาสมาร์ทโฟนลำดับกัมพูหรือบอกโอปโปในทางไทยนี้คือมีนจุดนกพิเศษจิตราในเธอเอาบางโปต่อคนนี้มีนก็ได้รวมเพิ่มบริเรียให้มันตามแต่ปนกกับบ้านเตรียมจมูกนังการจูบจมูกนังการบางห้างสมาร์ทเพียบตู้ซับบอลในแต่ออกคนนี้ก็มีนขบได้ได้จังนำไปเตรียมปาตู้โซชันแทะทำไมเราบอกเยอะมารูปเตี้ยมันนี่ตามแฟนๆออกนี่กดกับมันเปียท่ากดปากกาแรบอดดังทำไปชี้แจแรบซะโอเคแล้วส่งสุดเลยมาคงจูนแล้วเป็นหมดตีสระมันดีคือสู้ไปชี้อ่ะมันบองตามด้านของมันเนี้ยบองโอนยังท่าแล้วติดดอเวนดอเวมาตีแรบไปแจแรบแม่นไอ้เจือดบองเจือดบองบอกทีมเคลียร์เกย์เฉินยังมันเชื่อก่อนมันกาวได้หนักไอ้คลาแฟนไปชี้เจเรแมนอตได้เลยจะตีเรบัดไอ้เก๋บัดไอ้เก๋ได้บัดprivate เถิดโอ้ยบอก private เตียนบ่ามจะบอดหนึ่งมุกหนึ่งมองฮะโอเคต่อเลยเจ้สมัยบอมโปนออกนี่ได้รองจำไปจีแรปนั่นจำชนะกระโดดกับบ้านนี่เลยนี่ยังตอนแรปเต้บ้านเนี่ยแรปไปจะจำสตับตามกรุ๊ปเรียงกลุ่นเลยนี่คือยังตรายการแหล่งสมาชิกจำนวนปรามรูปลายมาเลยวันที่ก้าโย่เลยหายดังไงมวยปีใบบุญแฝมผมมวยเปิดโอเคเนาะเลยสัวติสันชมูเอ้ชมูสิปินเมาไปข้างหน้าตักขมายโอเคอันนี้เมาไปข้างหน้าตัวสกายชมูเอ้พลอยมาชมูโอนนาไหวลืมติดมือโอนนามาปีกือกอกโอนหน้ามาไปกือกอกเหมือนตัวโกกันนะกือกอกโอนไอ้ได้จะจำมันเนี่ยนี่โอ้ยสมโตไม่จำมันเนี่ยนี่เต้สเปียมองอ่ะชวนใส่แก้วไม่ใส่เต้อะไรแก้วซูมวยเจ๊แรปแม่นอดก่อนยังมาเจ๊แรปไปบัดใต้บ้านใหญ่ด้วยแรปจังสันชมูเอ้ชมูสิปินเมาไปข้างหน้าตักขมายโอเคอันนี้เมาไปข้างหน้าตัวสกายชมูเอ้พลอยมาชมูโอนนาไหวลืมติดมือโอนนามาปีกือกอกโอนหน้ามาไปกือกอกเหมือนตัวโกกันนะกือกอกโอนไอ้ได้จำมันเนี่ยนี่โอ้ยสมโตไม่จำมันเนี่ยนี่เต้สเปียมองอ่ะชวนใส่แก้วไม่ใส่เต้อะไรแก้วซูมวยเจ๊แรปแม่นอด
con nhưng mà chơi rap ấy bật tay bằng giấy đôi rap chẳng អូមកឥឡូវនិយាយបន្តិចមកឲ្យបងប្អូនគាត់អស់ចិត្តនៅតាមគេដ្ឋានស្វាគមន៍មកប្រើទៅស្វាគមន៍ fan ទាំងអស់គ្នានៅទីនេះនៅតាមគេដ្ឋានឲ្យមកប្រើទៅអូកូនកូនត្រៀមចាំស្ដាប់ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ញុំពេជ្រវតីសរវឌីយោ អូខេមិនបាច់លាក់មិនបាច់ចេញអស់ពេកទេណាបាទឈ្មោះអី ឈ្មោះម៉ៃ មីមកគ្នាម៉ាក់អ្នក មកគ្នាច្រើន ណាគ្នាមីនេះអត់ហ៊ានលះមិនឈ្មោះអីអូន ឈ្មោះលីដា លីដាសក់នឹងត្រៀមមួយថ្ងៃអីមកលើឆាក មកទឹកមុន អូមកទឹកមុនបាទឈ្មោះអី ឈ្មោះនីតបង នេះបាទមកពីម្ដុំណា មកពីខាងចកាមុន ចកាមនចុះខាងនេះ ឈ្មោះអាណូ អាណូមកពីម្ដុំណា ឈុវ៉ាពី បុរីជួវ៉ាពីហូបបាយឲ្យនៅ លេឈ្នះណាលេឈ្នះ នៅ ចឹងបានចឹងអូខេឥឡូវនេះបាទយើងបានឃើញហើយសមាជិកភាពអ្នកដែលឡើងដល់ប៉ុន្មានត្រូវការតែ5ទេឥឡូវឡើងដល់7ក៏មិនថ្មីដែរប៉ុន្តែឥឡូវសំខាន់ឲ្យយើងគាត់ឲ្យយើងឲ្យគាត់ចាប់ដៃគូណោះមែនទេអូបាទផ្លេចថាហ្គេមរបស់តៃខុសគេអត់មានពាក់ព័ន្ធមិនពេញប៉ោងទេចឹងឥឡូវស្គាល់ថាតៃគាត់ជំនាញអីអត់ រ៉េប ដើមម៉ូតធំ đá một đá một ដើមម៉ូតមិនថាគាត់ជំនាញរាំឥឡូវសាក់រាំឲ្យគាត់មើលទីមើលអូខេតោះឥឡូវលឿនដើម្បីឲ្យបងប្អូនអរគ្នាបានទស្សនាហើយជាពិសេសសម្រាប់តារាកិត្តិយសរបស់យើងបាទវិជីគាត់នឹងធ្វើគណៈកម្មការដើម្បីផ្ដល់បន្ទុកជូនទៅដល់អ្នកទាំងអស់គ្នានៅក្នុងការដើរបង្ហាញម៉ូតគេតោះឥឡូវបំណាច់តែមកចូលរួមលើឆាកអីយើងដោះម៉ាស់ទាំងអស់គ្នាណាឲ្យបងប្អូនយើងគាត់ឃើញមុខផងបាទបងប្អូនឃើញមិនអីទេកុំឲ្យតែប៉ាម៉ាក់ខ្ញុំឃើញអូចប់ហើយបាទពងឡាយដែរអញ្ចឹងតែមិនអីទេនុសាវរីយ៍ងាយណាបានឡើងលេងដោះឥឡូវសូមអញ្ជើញគណៈកម្មការឈរនឹងក្រោយអញ្ចឹងណាបាទអូយសង្ស័យអត់ឈ្នះមួយកែវទេ អត់ឲ្យខ្ញុំដើរម៉ូតឲ្យមើលសិនទេ អូដើរឲ្យដើរមើលប៉ុន្តែឥឡូវសំខាន់នេះតាមលេខរៀងយើងយកអ្នកណាមុនអ្នកណាក្រោយនេះមកឥឡូវខ្ញុំចាប់មកសូមអញ្ជើញមកខាងនេះសិនឲ្យតិចទៀតឲ្យតៃគេដើរយើងមើលសិនមកឈរតម្ងជួគ្នាណាគេតោះឥឡូវអ្នកទាំងអស់គ្នាខ្ញុំចាប់តាំងលេខរៀងឲ្យមកខាងនេះឈរមកជួសិនឈរមកជួទី1 ទី2អេទី2អញ្ចឹងទី2វិញណាទី2ទី3ទី4ទី5ទី6ទី7ហើយចាំមិនគិតទៅណានោះទី8អញ្ចឹងមុននឹងដើរយើងមើលបាទពេញបតីស្រាវឌីដើរឲ្យទាំងអស់គ្នាមើលណាបាទរបៀបដើរតើគេដើរពីណាទៅណាបាទពីកណ្ដាលមុនពីឆ្វេងពីស្ដាំរបៀបគេដើរយ៉ាងម៉េចគេដើរគេកាច់ចកេះយ៉ាងម៉េចដើរបង្វិលខ្លួនយ៉ាងម៉េចសូមត្រៀមបាទពេជ្រឈីនឹងដើរបងប្អូនទាំងអស់គ្នាមើលមុនសូមសម្លេងស្វាគមន៍ទាំងអស់គ្នាបាទគេសូមចាប់ដើមបបល់នេះបបល់ណាបាទមិនត្រូវតែមានបបល់ដែរណាបបល់អត់មានដើរធម្មតាណាមើលគេមានបបល់អូខេតោះឥឡូវសូមអញ្ជើញមកបាទឈរទៅខាងនោះទៅចាប់ដើមពីកន្លែងពេជ្រឈីទៅបាទកុំភ្លេចណាថាមានបង្វិលមិនមែនដើរធម្មតាទេគណៈកម្មការបាទមិនមែនតែពេជ្រឈីម្នាក់ទេណាមានសាណាមានថេណាមានបងប្អូននៅខាងមុខដែរត្រៀមសឹកកលាស់សក់មួយទៀត2 3អូអត់ទេគេមានកដាលហើយគេមានទៅមុខនេះបលពីបល3ជ្រោយជុំហើយបានគេបកមកវិញយ៉ាអូខេតោះអ្នកទី2អូយ
ba máyไปชี้เหมือนธรรมดาได้ป่ะโอ้ย Miss Grand ឆ្នាំ2023 โอ้เอ้ยอ๋อนาทีใบอ่ะthằng này còn là khơi cài đá tỏ đường cho luôn tỏ chậm lên chứ anh làm sai cho lắm đã ê bỏ lại cái tay mốc sân Xuống lên bắt to Su Số bùa dặn đua số bùa ê bỏ kiaขโมยมนต้องจะบวกในจองเลือชาไอ้สาวเวกดาวสันเจแหลงเชื่อยโอเคต่ออะไรจะมองจูเนี่ยแล้ววิ่งเนี่ยเลยเรียงตีมวยเราตีปรำปีไอ้มันไปชีบันเคยหายในการบางให้สมัครตะเพียบเรียงก็ล้วนบ้านจังยังไอเสียบทรงจมูกน้องบองโปนในขางมุกบ้านน่ะแล้วจังกัดกระไดเตอร์มันเนี่ยไอ้เต้ก็ไม่ถ่ายอยู่ติดทวนจังจังส้มสำเร็จโฮบีเนี่ยแต่งอขึ้นนี่ไปจะโอเตอร์หนาแกมาสำเร็จลื้อครั้งอย่างแกยมไอเนี่ยนั่งชเนียโอเคการดาวก็ไม่ได้ทัวร์มิสแกรนชนำประตูบ้านออดนี่ก็มันน้อยได้นะนี่ทีมพิชชี่จ้าใส่สะอาดมาเนี่ยนี่ไว้จูดอ่ะจูดได้เลยเนี่ยเอาจะไตปอดอะไรแต่ปอยค่ะอ้นไผ่นี่นี่กำลังข้างเหม็นแตนมองอะจุ่มเมามาพูมไหมเด้อน้องมองโอนมาเหม็นป่ะอะไรยังมันเสียบสูงทำการใดมันจังไอ้โดยตัวปัญญามองมั้งนั่งไงน่ะส้มไอ้บังรัชเนียปากกามองอันน่ะบองไอ้รุ่นทนติ๊กมากลูกสไลด์นี่กันยาไพรมัดบองบอลจะตีกรุบรอบอ่านเนื้อเป็นนี่ยังสบายโลกไปกับเพียบปีรูมได้เมียนเอากะเนื้อขนมกาตัวโยลงวอนปีโอโปเนี่ยได้เมียนสำเร็จคอมโตรจรางจิงเกปีบองบอลคือบานเตลไอ้ใบตองหรือไอ้ขมายเอ้ยสำคัญปอโอโปเด็ดบานเตลไอ้ปอซอแต่đại sân nữa mình mong ăn du tế cứ chia bạc ca cứ chia bạc ca maintain nè để mình lên control tràn cho cái bàn tay lên ai bo bay à ôi hợp lòng mình lặng hả ok rồi bỏ ra tên thằng cái đi bôi tiền แฟนๆទាំងអស់គ្នាមែនតើសម្រាប់ការឡើងមកធ្វើកម្មវិធីយើងកាន់តែមានភាពរីករាយអរគុណណាបាទទោះបីជាចាញ់ឈ្នះក្តីក៏ក្រុមហ៊ុនមានកដោនៅសាវីសម្រាប់ផ្ដល់ជូនក៏
จะไต่สลายទាំងអស់គ្នាស្មើគ្នា អូនយកកាដូសិន អីទៅណា បាទអូខេថតរូបជុំគ្នាមួយសិនណាបាទជុំគ្នាមួយពេជ្ឈីមកកដាក៏បានដែរបាទអូគេមានផ្កាគេមានកាដូឲ្យចេះឆ្ងល់រត់ទៅណា Oh love you អាយ៉ា អូតែដៃតអគ្នាមួយមកអូយបាទពិតជាអរគុណមែនតើសម្រាប់បងប្អូនទាំងអស់គ្នាអ៊ំពូមីងបងប្អូនមកយុវវ័យទាំងជាពិសេសអ្នកដែលបានចូលរួមនៅក្នុងការគ្រប់គ្រងទូសុឆន្ទៈទាំង3របស់ក្រុមហ៊ុន Oppo នៅក្នុងឆ្នាំ2023នេះហើយសម្រាប់កម្មវិធីរបស់យើងក៏មិនទាន់ចប់ទៅណាដែរយើងនៅមានការសញ្ញេចុះហត្ថលេខានៅមានការថតរូបអនុស្សាវរីយ៍ជាបន្តទៀតសម្រាប់បងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះដោយឡែកសម្រាប់អ៊ំពូមីងបងប្អូនមិត្តយុវវ័យទាំងអស់គ្នាដែលកំពុងតាមដានទស្សនានៅលើ page ផ្លូវការរបស់ Oppo បាទយើងខ្ញុំបងប្អូនក៏សូមអនុញ្ញាតគោរពលាទៅមុនបាទគោរពលាបញ្ចប់ត្រឹមនេះបាទតែបងប្អូននៅទីនេះយើងនៅតែបន្តអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានិងជួបគ្នានៅកម្មវិធីក្រោយៗទៀតរបស់ក្រុមហ៊ុន Oppo ជូនពរសំណាងល្អទាំងអស់គ្នាបាយបាយ